ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាឥឡូវនេះគឺខ្ញុំបានត្រឡប់មកដល់ផ្ទះវិញហើយនាងខ្ញុំក៏អរគុណដល់ពូបងដែលនៅក្រៅស្រុកដែលឧបត្ថម្ភឲ្យនាងខ្ញុំទៅជួយបងប្អូនជនភៀសសឹកនៅឯតំបន់ដែលគាត់ភៀសសឹកហើយមករយៈនេះគឺនាងខ្ញុំអត់សូវសប្បាយចិត្តហើយក៏អត់សូវមានវីដេអូណាដែលបង្ហាញបងប្អូនទាំងអស់គ្នាពីសកម្មភាពនាងខ្ញុំចែកជូនបងប្អូនទាំងអស់គ្នាទេដោយសារវីដេអូដែលនាងខ្ញុំបង្ហោះពេលចាប់ផ្ដើមមានសង្គ្រាមនេះគឺវីដេអូដែលនាងខ្ញុំសល់ចាស់ហើយវីដេអូដែលនាងខ្ញុំបង្ហោះវគ្គក្រោយនេះក៏វីដេអូដែលនាងខ្ញុំសល់ចាស់ដែរអញ្ចឹងមករយៈពេល1ខែជាងនេះគឺនាងខ្ញុំអត់បានធ្វើវីដេអូលក្ខណៈសបាយចែកជូនបងប្អូនទេអញ្ចឹងវីដេអូដែលខ្ញុំបង្ហោះនេះគឺវីដេអូចាស់ទាំងអស់ហើយមករយៈនេះគឺខ្ញុំដោយប្រាប់បងប្អូនខ្ញុំអត់សូវសប្បាយចិត្តទេបងប្អូនទេយើងមានសង្គ្រាមអញ្ចឹងទៅកងទ័ពយើងក៏មានស្លាប់ហើយពួកគាត់សត្វតអ្នកខ្វះខាតខ្ញុំមើលព័ត៌មានច្រើនហ្នឹងទៅធ្វើឲ្យអារម្មណ៍ខ្ញុំអត់ស្រស់ស្រាយអត់សប្បាយចិត្តហើយខ្ញុំមិនដល់កងទ័ពយើងខ្លាំងមែនតើបងប្អូនចារយៈនេះបងប្អូនយើងនៅក្នុងស្រុកខ្មែរមានការឈឺចាប់ដែលជនជាតិថៃចាគាត់ឈ្លានពានទឹកដីយើងហើយគាត់បានបំភ្លៃព័ត៌មានទៅប្រាប់អន្តរជាតិថាខ្មែរយើងជាអ្នកបង្កើតសង្គ្រាមមុនថាខ្មែរយើងជាអ្នករករឿងគេមុនអញ្ចឹងធ្វើឲ្យប្រជាជនយើងក្នុងស្រុកនិងក្រៅស្រុកគាត់អត់សប្បាយចិត្តទាំងអស់គ្នាមិនមែនតែខ្ញុំទេបងប្អូនដឹងហើយសង្គ្រាម5ថ្ងៃគឺបងប្អូនយើងនៅក្នុងស្រុកនិងក្រៅស្រុកជាពិសេសគឺខ្ញុំផ្ទាល់ហ្មងខ្ញុំញ៉ាំបាយក៏មិនបានគេងក៏មិនគ្រប់គ្រាន់គឺមើលតែព័ត៌មានហ្មងតាមដានបងកងទ័ពយើងគាត់សុខសុវត្ថិភាពមិនហើយអញ្ចឹងហើយមួយថ្ងៃខ្ញុំអាចគេងបានតែ1ម៉ោង2ម៉ោងឯងយប់ខ្លះចាហើយពេលថ្ងៃគឺនឹងអង្គុយជុំមើលព័ត៌មានហ្មងហើយធ្វើឲ្យអារម្មណ៍ខ្ញុំនឹងក្តុកក្តួលមែនតើហើយខ្ញុំមើលនិយាយទៅនៅយំរហូតបងប្អូនមានអារម្មណ៍ថាខ្លាចកងទ័ពរបស់ខ្មែរយើងមានគ្រោះថ្នាក់ដល់ជីវិតចឹងណាចាដល់ពេលមានសង្គ្រាមដឹងថាពួកគាត់បាត់បង់ជីវិតទៅធ្វើឲ្យខ្ញុំមានអារម្មណ៍អត់សប្បាយចិត្តហើយគឺក្តុកក្តួលមែនតើពេលដែលដឹងដំណឹងគាត់ស្លាប់ច្រើនហើយជាពិសេសពួកគាត់មានប្រពន្ធមានកូនដែលខ្វះខាតខ្លាំងទៀតណាចាហើយខ្ញុំសង្ឃឹមថាពេលដែលចប់សង្គ្រាមប្រទេសជាតិយើងនឹងរឹងមាំវិញមករយៈនេះគឺប្រទេសថៃនៅតែចង់ឈ្លានពានមកទឹកដីយើងដើម្បីចង់កាន់ប្រាសាទយើងតំបន់ដូចជាប្រាសាទតាកបីប្រាសាទតាមាន់ហើយនៅភ្នំទ្រាប់ខ្ញុំមករយៈនេះគឺតាំងពីមកពីព្រំដែនវិញគឺខ្ញុំនៅតែតាមដានព័ត៌មានជាប់ដើម្បីចង់ដឹងថាប្រទេសជាតិយើងបែបណាទោះសហរដ្ឋអាមេរិកគាត់បានជួយឲ្យប្រទេសជាតិយើងបញ្ឈប់សង្គ្រាមពិតមែនប៉ុន្តែថៃអត់ឈប់ទេបញ្ឈប់តែការបាញ់ប៉ុន្តែការឈ្លានពានទន្ទ្រានដោចូលដល់ដីខ្មែរគឺនៅតែធ្វើដដែលហើយយកបន្លាលូសមកដាក់ចូលទឹកដីយើងហើយចាប់ផ្ដើមឈានចូលដីយើងបដាលហើយប្រើដូចជាព្រាមកស៊ូបងប្អូនយកមកបាញ់កងទ័ពយើងទៀតនិយាយទៅជនជាតិហ្នឹងខ្ញុំមិននឹកស្មានថាពួកគាត់មានគំនិតអត់ចាស់ទុំណាគំនិតក្មេងហើយដូចថាចង់បានតែបោះយើងហ្មងណាខ្មែរយើងព្យាយាមមិនចង់ឲ្យមានសង្គ្រាមចង់ដោះស្រាយទៅតាមផ្លូវច្បាប់អន្តរជាតិដូចជាដាក់ពាក្យបណ្ដឹងទៅ ICJ ចាំយើងដោះស្រាយគ្នាប៉ុន្តែថៃអត់ធ្វើតាមយើងទាំងអស់អត់ព្រមទៅអន្តរជាតិហើយនៅតែចង់បាញ់ជាមួយយើងដើម្បីចង់បានទឹកដីយើងទៀតបន្ទាប់ពីអាមេរិកដែលគាត់បញ្ចប់សង្គ្រាមបញ្ចប់ការបាញ់ខ្មែរយើងហើយនឹងថៃហើយព័ត៌មានថៃធំគាត់ចុះផ្សាយនៅ50ថ្ងៃទៀតនៅតែចង់បាញ់មកខ្មែរដើម្បីទាមទារកន្លែងជាច្រើនដែល11កន្លែងហ្នឹងគឺគាត់ត្រូវតែចង់បានយ៉ាងហ្មងហើយរាល់ថ្ងៃនេះតាហ៊ានខ្មែរយើងជាង10នាក់ដែលថៃចាប់ទៅហ្នឹងក៏អត់ទាន់បានដោះលែងមកវិញយ៉ាងដែរចឹងធ្វើឲ្យនាងខ្ញុំមានអារម្មណ៍អត់សូវល្អទេបងប្អូនចាប់ពីមានសង្គ្រាមមកគឺមិនមែនតែខ្ញុំទេបងប្អូនទាំងគ្រួសារនាងខ្ញុំនិងបងប្អូនជំរុំជាតិយើងទាំងអស់ដែលក្នុងស្រុកនិងក្រៅស្រុកគឺគាត់ឈឺឆ្អើនិងពិបាកចិត្តដូចតែគ្នាចាទាំងអស់គ្នាមិនមែនតែខ្ញុំនៅផ្ទះអង្គុយតែយំមើលព័ត៌មានទេណាខ្ញុំឃើញពេលខ្ញុំទៅណាក៏មានបងប្អូនជាច្រើនដែលគាត់មើលព័ត៌មានហើយអង្គុយយំអាណិតកងទ័ពយើងអញ្ចឹងណាដោយសារគាត់បានពលីជីវិតហើយគាត់បងប្អូនដែលគាត់នៅរស់លោកពូបងដែលគាត់ជាកងទ័ពគាត់ពាក្យដែលគាត់និយាយចេញមកធ្វើឲ្យប្រជាជននិងបងប្អូនជំរុំជាតិទាំងអស់កោតសរសើរនឹងអាណិតពួកគាត់មែនតើដោយសារពួកគាត់អត់ខ្លាចសង្គ្រាមទេសំខាន់គឺអត់ចង់ឲ្យគេឈ្លានពានទឹកដីយើងឯងពួកគាត់គឺបូជាសាច់ស្រស់ឈាមស្រស់ដើម្បីការពារបូរណភាពទឹកដីពាក្យដែលគាត់និយាយចេញមកធ្វើប្រជាជនយើងទាំងអស់គ្នាស្រក់ទឹកភ្នែកហើយអាណិតពួកគាត់មែនតើចា
ឥឡូវនេះគឺនេះខ្ញុំចង់និយាយប្រវត្តិចំនួនរបស់ប្រទេសថៃនិងប្រទេសកម្ពុជាតិចបងប្អូនហើយនេះខ្ញុំអត់លើកពីចំនួនរាប់រយឆ្នាំមុនមកនិយាយទេគឺខ្ញុំនិយាយត្រឹមអាណានិគមបារាំងដែលគាត់បានគ្រប់គ្រងប្រទេសកម្ពុជាបារាំងគាត់បានចុះសិទ្ធិសញ្ញានៅក្នុងឆ្នាំ1904និង1907គឺថៃនិងខ្មែរក៏បានព្រមព្រៀងគ្នាបច្ចុប្បន្ននេះគឺក៏មានភស្តុតាងគ្រប់គ្រាន់ហើយនិងផែនទីច្បាស់លាស់នៅក្នុងប្រទេសបារាំងហើយក៏បានទទួលស្គាល់ពីអន្តរជាតិផងដែរហើយសិទ្ធិសញ្ញានោះគឺបែងចែកច្បាស់លាស់ប្រាសាទតាមាន់ប្រាសាទតាកបីប្រាសាទព្រះវិហារភ្នំខ្មោចភ្នំទ្រាប់ដែលថៃគាត់កំពុងតែចង់បាននេះហ្នឹងគឺនៅក្នុងទឹកដីខ្មែរទាំងអស់ប៉ុន្តែថៃគាត់នៅតែទន្ទ្រានចង់បានដដែលបងប្អូនមូលហេតុអីដែលខ្ញុំនិយាយថាគាត់នៅតែចង់បានគាត់មិនមែនឆ្លៀនពៀនចង់បានតានៅជាប់ព្រំដែនប៉ុណ្ណឹងទេគាត់ហ៊ាននិយាយថាគាត់ចង់បានខេត្តបាត់ដំបងខេត្តសៀមរាបទៀតនិយាយទៅគឺពួកគាត់គឺចង់ឆ្លៀនពៀនទឹកដីកម្ពុជាហ្មងណាអ្នកនយោបាយរបស់ថៃមួយចំនួនច្រើនតែនិយាយម្ដងហើយម្ដងទៀតថាបើមានអំណាចនឹងវាយយកទឹកដីរបស់ខ្មែរតាំងពីខេត្តកោះកុងព្រះវិហារមកដល់ភ្នំពេញរយៈពេលតែ3ម៉ោងទេចាចឹងពួកគាត់នៅតែចង់បានទឹកដីខ្មែរយើងដដែលกูจะยึดแม่งคืนมาวันพรุ่งนี้กูจะไปยึดเขาพระวิหารกูจะถงกองทัพเรือไปยึดเกาะกูดและกูจะถามมึงถ้าไม่พอใจกูจะยึดพนมเปญមុននឹងមានសង្គ្រាមកើតឡើងរវាងថៃនិងកម្ពុជាគឺថៃព្យាយាមឲ្យទាហានឈុតខ្មៅចូលមកទឹកដីខ្មែរដើរជាក្រុមដើម្បីមកតាមដាននិងឌឺដងខ្មែរយើងរហូតនៅក្នុងវីដេអូគឺខ្មែរយើងបានថតទុកចឹងបងប្អូនហើយកម្ដៅកាន់តែខ្លាំងនោះទាហានថៃបានចូលមកបាញ់ទាហានខ្មែរយើងម្នាក់នៅក្នុងទឹកដីរបស់ខ្មែរតែម្ដងនៅថ្ងៃទី28ខែ5គឺធ្វើឲ្យប្រជាជនខ្មែរមិនសុខចិត្តហើយក៏មិនសប្បាយចិត្តនៅទង្វើរបស់ថៃបែបនេះបងប្អូនហើយគ្មានថ្នាក់ដឹកនាំណាចេញមកសុំទោសដល់ប្រជាជនយើងឬក៏កងទ័ពយើងទេហើយអ្នកដែលចូលមកបាញ់នេះគឺក៏ជាទាហានដែរហើយក៏អត់ដែរមានទំនាស់នឹងប៉ះពាល់ពាក្យសម្ដីគ្នាដែរគឺគាត់ចូលមកចង់ឲ្យមានបញ្ហាឆ្លោះគ្នាបាញ់គ្នាមានសង្គ្រាមតែម្ដងទី1ផ្ដើមឲ្យទាហានឈុតខ្មៅរបស់ថៃហ្នឹងចាប់ផ្ដើមឈ្លានពានចូលទឹកដីយើងទី2ឲ្យទាហានរបស់គាត់មកបាញ់ទាហានយើងស្លាប់ទាំងតែគាត់កំពុងតែសម្រានលក់នៅក្នុងរឹងចាបន្ទាប់មកទៀតគឺគាត់នៅតែព្យាយាមររឿងឆ្លោះយើងនៅប្រាសាទតាមាន់ដើម្បីឲ្យយើងផ្ទុះអាវុធតែយើងនៅតែចិត្តរឹងនិងមិនចង់មានបញ្ហាជាមួយពួកគាត់ចាប់ផ្ដើមដែលយើងមានសង្គ្រាមផ្ទុះអាវុធនេះដោយសារតែថៃគាត់ចាប់ផ្ដើមគាត់យកបន្លាលួសមកបិទប្រាសាទតាមាន់យើងដើម្បីកុំឲ្យប្រជាជនយើងចូលអញ្ចឹងទៅប្រជាទាហានយើងទាំងអស់គឺគាត់ហាមឃាត់ហើយទាហានយើងក៏ចាប់ផ្ដើមរើបន្លាលួសនោះចេញអត់ឲ្យថៃគាត់ដាក់ទេហើយថៃក៏បានផ្ទុះអាវុធនៅពេលនោះបាញ់ទាហានយើងស្លាប់អស់ជាច្រើនអ្នកនៅកន្លែងកាត់ហែដែរនេះជាដើមហេតុដំបូងដែលខ្មែរយើងនឹងថៃបានមានសង្គ្រាមปั๊มน้ำมันกันทรลักษณ์จังหวัดศรีสะเกษឡើងแล้วครับខ្មែរយើងអ្នកបាញ់ប្លង់ប្រវត្តិនឹងមានសង្គ្រាមគឺត្រូវតែមានហេតុមានផលបងប្អូនអត់មានប្រទេសទូចណាទៅវាយប្រទេសធំមុនទេបងប្អូនគិតមើលប្រទេសកម្ពុជាទូចហើយប្រជាជនតិចហើយសេដ្ឋកិច្ចក៏មិនធំដូចថៃហើយមានរឿងអីដែរប្រទេសកម្ពុជាយើងចង់ទៅមានបញ្ហានឹងឆ្លោះជាមួយប្រទេសថៃចឹងគឺមានតែប្រទេសថៃមួយទេដែលគាត់កំពុងតែចង់រករឿងយើងមុនហើយប្រាប់ពិភពលោកថាប្រទេសកម្ពុជាអ្នកនាំសង្គ្រាមមុនគ្រប់យ៉ាងគឺមានតែការសន្សំរឿងនិងសន្សំហេតុមកពីប្រទេសថៃទាំងអស់ដើម្បីយកលេសមានសង្គ្រាមជាមួយខ្មែរចាប់បងប្អូនដឹងហើយកាលពីឆ្នាំ2008គឺប្រាសាទព្រះវិហារយើងបានទទួលស្គាល់ពីអង្គការ UNESCO ដែលចូលបេតិកភណ្ឌពិភពលោកប៉ុន្តែថៃអត់សុខចិត្តទេគឺឲ្យទាហានឈុតខ្មៅឡើងមកបាញ់ទាហានយើងកាលនឹងមានសង្គ្រាមដែរប៉ុន្តែអត់ធ្ងន់ដល់ឥឡូវទេអញ្ចឹងមានន័យថាថៃគឺនៅតែចង់បានឈ្លានពានទឹកដីយើងគឺអត់សុខចិត្តសពគ្រប់បែបយ៉ាងទោះពិភពលោកទទួលស្គាល់ក៏ដោយជាពិសេសឆ្នាំនេះពេលដែលមានចំនួនដំបងកម្ពុជាតែងតែបបួលថៃទៅដោះស្រាយនៅឯតុលាការអន្តរជាតិ ICJ តែថៃគាត់អត់ព្រមដោះស្រាយតាមតុលាការអន្តរជាតិ ICJ ទេគឺគាត់ចង់មានសង្គ្រាមនិងផ្ទុះអាវុធមកលើខ្មែរតែម្ដងมันเป็นของใครกันแน่คะท่านคะเป็นของไทยครับมีคำถามอื่นไหมครับเพราะว่าทหารไทยไม่ยอมครับคนอื่นไม่รู้แต่ว่าทหารไทยไม่ยอมนะครับถ้ามาก็ตามที่เป็นข่าวนะครับก็ตามนั้นนะครับเตรียมให้หมดแล้วเขาบ่กล้าดอกนะครับท่านเขากล้าคือ
เมื่อทุกอย่างจะจบภายใน3 วันนะครับไม่มีปัญหาครับ จังខ្មែរយើងគឺយើងអត់ចង់មានសង្គ្រាមទេយើងចង់ឲ្យតុលាការដោះស្រាយឲ្យយើងថាតើតំបន់ដែលថៃគាត់ចង់បានបច្ចុប្បន្ននេះតើជារបស់ខ្មែរឬក៏របស់ថៃតុលាការអ្នកកាត់ក្តីបើតុលាការកាត់ក្តីថាតំបន់ដែលថៃកំពុងតែចង់បាននេះជារបស់ថៃក៏ខ្មែរទទួលយកផងដែរឲ្យតែថាតុលាការគាត់អ្នកកាត់ក្តីជូនដល់ខ្មែរដោយសារខ្មែរគឺអត់ចង់មានសង្គ្រាមទេប៉ុន្តែដូចខ្ញុំនិយាយយ៉ាងថៃគឺគាត់អត់ចង់ទៅតុលាការទេគាត់ចង់តែទុះអាវុធនិងមានសង្គ្រាមឈ្លានពានទឹកដីខ្មែរយើងដូច្នេះហើយសង្គ្រាមគឺកើតឡើងដោយជិះមិនបានដោយសារថៃចង់តែមានសង្គ្រាមនិងផ្ទុះអាវុធដើម្បីដោះស្រាយបញ្ហាអញ្ចឹងគឺសង្គ្រាមនេះគឺជាសង្គ្រាមដែលថៃឈ្លានពានទឹកដីកម្ពុជាតែសម្រាប់កម្ពុជាវិញគឺសង្គ្រាមការពារទឹកដីតើកម្ពុជាចង់បានអ្វីកម្ពុជាគឺចង់បានសន្តិភាពកម្ពុជាអត់ចង់មានសង្គ្រាមទេកម្ពុជាធ្លាប់ឆ្លងកាត់សង្គ្រាមទសវត្សរ៍មកច្រើនលើកច្រើនសារតាំងពីជីដូនជីតាទួតរបស់ខ្ញុំមករហូតមកដល់ម៉ាក់ខ្ញុំទៀតចឹងគឺកម្ពុជាធ្លាប់ឆ្លងកាត់នឹងការឈឺចាប់បាត់បង់គ្រួសារប្រត់គ្នាចឹងគឺកម្ពុជាអត់ចង់បានសង្គ្រាមមកទៀតទេកម្ពុជាគឺត្រូវការសន្តិភាពកម្ពុជាអត់ចង់បានទឹកដីរបស់អ្នកជិតខាងណាឡើយកម្ពុជាគឺចង់តែការពារបរណភាពទឹកដីរបស់កម្ពុជាតែប៉ុណ្ណោះជាពិសេសគឺកម្ពុជាចង់បានអ្វីដែលកម្ពុជាមានបន្សល់ពីសិទ្ធិសញ្ញាបារាំងសៀមនៅក្នុងឆ្នាំ1904និង1907ហើយបានទទួលស្គាល់ពីអន្តរជាតិឥឡូវនេះប្រទេសកម្ពុជានិងប្រទេសថៃបានធ្វើកិច្ចព្រមព្រៀងឈប់បាញ់រួចរាល់ហើយដោយមានការជ្រោមជ្រែងពីប្រធានាធិបតីអាមេរិកនិងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីហើយនេះខ្ញុំសង្ឃឹមថាសន្តិភាពនេះនឹងបានយូរអង្វែងទៅមុខទៀតហើយមួយរយៈនេះគឺខ្ញុំឃើញថាបងប្អូនយើងក្នុងស្រុកនិងក្រៅស្រុកគឺគាត់បានស្រឡាញ់គ្នារួបរวมគ្នាផងដែរដោយសារតែមានការឈឺចាប់ទើបបងប្អូនខ្មែរយើងចាប់ផ្ដើមរួបរวมគ្នាស្រឡាញ់គ្នាកាន់តែខ្លាំងបច្ចុប្បន្នប្រទេសខ្មែរគឺគាំទ្រផលិតផលថៃ 90% យកមកប្រើប្រាស់ក្នុងស្រុកដូចជាសម្លៀកបំពាក់គ្រឿងសម្អាង skin care ហើយនិងគ្រឿងទេសដាំស្លហ្នឹងគឺយើងនាំចូលពីប្រទេសថៃទាំងអស់ហើយឥឡូវនេះខ្ញុំអត់ចង់និយាយអីច្រើនក្រៅពីអំពាវនាវដល់បងប្អូនទាំងអស់គ្នាយើងអាចប្រើផលិតផលរបស់ខ្មែរបានគឺខ្មែរយើងមានផលិតជាច្រើនតាំងពីគ្រឿងទេសសម្លៀកបំពាក់ហើយនិងគ្រឿងផ្សេងៗទៀតដែលខ្មែរយើងផលិតបាននៅក្នុងស្រុកហើយអញ្ចឹងគឺផ្ដើមចេញពីយើងផ្ទាល់ដែលយើងអាចប្រើផលិតផលរបស់យើងប្រើផលិតផលរបស់យើងគឺធ្វើឲ្យប្រទេសយើងរីកចម្រើនប្រជាជនយើងក៏មានការងារធ្វើគ្រប់គ្រាន់ដែរហើយនេះក៏ជាមេរៀនមួយផងដែរនៅពេលសង្គ្រាមនេះចាប់ផ្ដើមហើយមកដល់ចប់ពេលនេះគឺធ្វើឲ្យប្រជាជនខ្មែរយើងឈឺចាប់ផ្ដើមប្រើផលិតផលរបស់ខ្មែរយើងប្រហែលថ្ងៃនេះគឺខ្ញុំឃើញច្រើនមែនតើគាត់ចាប់ផ្ដើមរកតែផលិតផលខ្មែរគ្រប់គ្រងផលិតផលខ្មែរគឺបោះថៃគឺយើងអត់គ្រប់គ្រងអត់ប្រើទៀតទេចឹងគឺយើងអាចជួយឲ្យសេដ្ឋកិច្ចយើងរឹងមាំនិងរីកចម្រើនហើយវាក៏ជាបទពិសោធន៍មួយហើយក៏វាជាមេរៀនមួយហើយនាងខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលឃើញប្រជាជនយើងចាប់ផ្ដើមរួបរวมគ្នាស្រឡាញ់គ្នានិងគ្រប់គ្រងផលិតផលក្នុងស្រុកហើយជាចុងក្រោយនាងខ្ញុំក៏សូមអរគុណដល់បងប្អូនខ្មែរទាំងអស់ក៏ដូចជាក្នុងស្រុកនិងក្រៅស្រុកនិងបងប្អូនដែលបានមើលវីដេអូនាងខ្ញុំចាសសូមអរគុណ